នឹងគ្នា17ឆ្នាំអេណាប្រកាសក្តែងក្តែងមិនឈប់ស្វែងរកយុត្តិធម៌ឲ្យទាំងមកដាច់ខាតកាន់តែក្តៅគគុកនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2022អេណាដែលត្រូវជាមិត្តស្និទ្ធស្នាលរបស់តារាស្រីទាំងមូលបានចេញមកលើវីដេអូដើម្បីបំភ្លឺពីបញ្ហាដែលនាងថានាងមិនពេញចិត្តអ្នកចាត់ការមិត្តខ្លួនដែលមិនមែនមានន័យថាតាមច្បាប់អ្វីៗនឹងជាប់នោះទេព្រោះតាំងពីកើតមានរឿងទាំងមូលធ្លាក់ទឹកទន្លេចៅប្រយ៉ាមកនាងគឺជាមនុស្សម្នាក់គត់ដែលអេណាតែងតែតាមដានព័ត៌មានពីទាំងមូលហើយអ្នកដែលបដិសេធមិនឈប់បានចូលទៅក្នុងសួរចម្លើយហើយដើម្បីជំរះការសង្ស័យជាមួយអ្នកទាំងនោះដែលនៅលើទូកចង់សួរថាមានរឿងអ្វីកើតឡើងមុននឹងប្រកាសដំណឹងនេះជាមួយគ្នានោះអេណាក៏បានបង្ហោះសារមួយប្រកាសក្តែងក្តែងថាប្រកាសជានឹងមានការបញ្ឈប់ការទាមទារយុត្តិធម៌ព្រោះសំណុំរឿងបញ្ជូនទៅសមត្ថកិច្ចបន្តព័ត៌មានលម្អិតតិចតួចក៏ប្រាប់ប៉ូលីសជាមុនសិនមុនពេលប្រាប់អ្នករាល់គ្នាក៏ដូចជាខ្ញុំផ្ទាល់ខ្ញុំជឿថាប៉ូលីសមិនបន្ធូរដៃចេញពីករណីនេះទេព្រោះនេះជាករណីជាតិប៉ុន្តែខ្ញុំចង់ឲ្យមហាជនអាណិតដល់គ្រួសារមិត្តភ័ក្តិឬមនុស្សជិតស្និទ្ធដែលសុទ្ធតែមានការតក់ស្លុតយ៉ាងខ្លាំងចំពោះការបាត់បង់របស់ទាំងមូលសូម្បីតែពេលនាងនៅរស់ទាំងមូលមិនដែលបោះបង់ចោលនរណាម្នាក់ឡើយដូច្នេះនៅថ្ងៃដែលទាំងមូលមិននៅលើលោកនេះច្បាស់ណាស់នាងគឺមិនត្រូវបានបោះបង់ចោលដូចគ្នាព្រោះខ្ញុំនិងទាំងមូលបានស្គាល់គ្នាអស់រយៈពេល17ឆ្នាំហើយ